ាក្ដេនស្គាត់ជើងមិនដល់ទៅហើយចាក់រួចទៅនិយាយលើវាទៅចាក់រួចហ្នឹងអត់ដែរគូឯងបើមេកូនអាខ្មៃនោះពិបាកជាមេនេះផងពិបាកឯងអត់យកពូទៅនេះពិបាកតែខ្វាយពិបាកហ្នឹងខ្លាញ់ចាក់បន្តិចតោះតាវិជ្រែងដល់តោក្រោយទេវាមិនហត់មកមុខទេជ្រែងដល់តែជ្រែងហត់មានជ្រែងបាក់ថ្មីយ៉ាងជ្រែងនឹងប្រេមកមុខណែអស់ហើយពូចាក់មកចាក់អត់ចាក់ចាក់ឲ្យគាត់ថាតែពូគាត់ថាទៅទៅនេះបើទៅសម្រាប់ហើយចាក់ហត់ស្អីពេលព្រឹកចាក់ការអត់ពូកូនញ៉ាំកូន7ហ៎ពូពូកូនញ៉ាំតែ7ហ្នឹងចောင်းខ្សែស្រាច់តែដែរកូនរបស់មិនអាចណាជុំមកមកស្រាំងយើងនេះសិនកាត់ទៅហេអីកាលហ្នឹងមិនតាន់បាត់អានេះទេឡូយ៉ាជាប់ធំហ្នឹងគេមកងំបើថាលបព្រៀបទេចាវារត់ទៅឡានដើ
តៅបាក់អូចាក់ហើយអោនេះគឺព្រីងកលាំងខំកលាំងតិចរូបបានឆ្លៅយើងស្ពតណាអើអត់បានដល់មិនយកតែចេញមែនទេគាត់ទៅឈឺទៀតមិនអាចឡើងឡាយទីខាងខាងខាងទៀតជុំមែននឹងដូចចាក់រួចហើយចាក់ទៀតបែកដៃតូលហើយអូយ ណែបាននេះ លោកមកទូចហ្នឹង អានឹងផងរបស់ណាហ្នឹង ចូលមកណែបង